មើលមិនឈឺដូរហើយបានយកមកនេះតែគេគេវាយតាមផ្លូវមិញដូរហើយតែដល់ធម្មតាមានណាខោតែសង្សាររត់បាត់អីនៅតែឯងមានណាខោឲ្យមកអ្នកវាយ3អ្នកពួត1សង្សារចាស់គេហ្នឹងមកមកគេយកមកចឹងមកអស់ហើយចាំមកសុំសួរវិញ